ខ្ញុំបាទ
បាញ់ទៅនោះមកហើយហើយទៅបង
អត់ចង់ដែរតាបាសក់ពេលបាសិកាអ៊ុំមូលាយបាចៃសរុបជំនួន5000មានប្រាក់សូមដាក់កម្ពុជាបាទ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 បាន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 ជួយត្រង់គ្នាតាមមិនជួយប្រមាណដល់សាលាបាលីទាំង500